កាកបាទក្រហមកម្ពុជាសូមក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតខ្ញុំម្ចាស់និងសហការីនៃកាកបាទក្រហមកម្ពុជាមានសេចក្តីរីករាយឥតឧបមាដោយបានទទួលនៅព្រះរាជទ្រព្យចំនួន1000ដុល្លារអាមេរិកអំពីព្រះករុណាជាអម្ចាស់ជីវលិទ្ធបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះជូបឋមចំពោះកាកបាទក្រហមកម្ពុជាសម្រាប់ខែសីហាឆ្នាំ2022តាមរយៈសម្ដេចជីវវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងក្នុងនាមកាកបាទក្រហមកម្ពុជាខ្ញុំម្ចាស់សូមព្រះបរមរាជានុញ្ញាតដ៏ខ្ពង់ខ្ពស់ក្រាបបង្គំទូលថ្វាយអំណរព្រះរាជគុណដ៏ខ្ពង់ខ្ពស់បំផុតថ្វាយព្រះករុណាជាអម្ចាស់ជីវលិទ្ធបងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចំពោះព្រះរាជទានព្រះរាជទ្រព្យនេះដើម្បីទ្រទ្រង់សកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាសម្រាប់ជួយសង្គ្រោះប្រជារាស្ត្រកម្ពុជាក្រីក្រទទួលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗខ្ញុំម្ចាស់សូមបួងសួងគុណបុណ្យព្រះរតនត្រ័យដែលជាបារមីនៃវត្ថុស័ក្តិសិទ្ធិនានាក្នុងលោកព្រះបារមីទេវតារាសាព្រះមហាស្វេតិឆ័ត្រនិងព្រះបារមីនៃព្រះញាណខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គសូមព្រះមេត្តាប្រោសប្រជាទានព្រះពរជ័យបវរមហាប្រសើរថ្វាយព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គប្រកបដោយព្រះបរមសុខគ្រប់ប្រការគង់ប្រថាប់ក្នុងព្រះមហាសរីរិសម្បត្តិជាមនុស្សដ៏ត្រជាក់ត្រជុំសម្រាប់ប្រជារាស្ត្រកម្ពុជាជ្រកកោនតរៀងទៅសេចក្តីគួពំគួសូមព្រះមេត្តាករុណាប្រោសប្រជាទានទោសក្រាបបង្គំទូថ្វាយនៅថ្ងៃពុទ្ធ500ខែស្រាបឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566រាជធានីភ្នំពេញថ្ងៃទី17ខែសីហាឆ្នាំ2022ប្រធានហត្ថលេខានន្ត្រាសម្តេចកតេប្របណ្ឌិតប៊ុនរនីហ៊ុនសែន